ើងដឹងថាការគារនីអង្គទីក្រាលនេះមានការលំបាកណាស់ចំពោះអនុគមយាយយាយគឺយើងមើលឃើញយើងអាចគារនីបានលៀមចំពោះអនុគមស្មុកស្មាញយើងអាចប្រោអធេប្រោអធេប៉ុន្តែមានអនុគមខ្លះមានអនុគមខ្លះដូចជាមានប្រភាកអនុគមខ្លះយើងអាចមិនអាចប្រោអធេបានទេយើងបំបែកក្រាមមានប្រភាកស្មុកស្មាញយើងបំបែកយើងបំបែកប្រភាកនោះទៅជាច្រើនតួទៅជាប្រភាកងាយអញ្ចឹងហើយបានលើកមេរៀននេះយើងផ្ដោតអារម្មណ៍ហើយយកចិត្តទុកដាក់ទៅលើការគារនីអង្គទីក្រាដោយបំបែកប្រភាកនេះជាមើលប្រភាកនេះជាប្រភាកចា៎សួរថាយើងតាងទេបានទេបើថាយើងក្នុងបដោអធិយើងតាងទេស្មើនឹង x + 2បើយើងតាងទេស្មើនឹង x + 2ខាងក្រោមវាទេនោះអាលើញេញ៉ៃចឹងអាញេញ៉ៃយើងមិនដឹងធ្វើម៉េចទៅរួចទេអញ្ចឹងកាលណាអង្គទីក្រាលនៃប្រភាកណាដឹកទេធំនេះដឹកទេទី2លើទី1អញ្ចឹងកាលណាមានអង្គទីក្រាលប្រភេទនេះគេត្រូវបំបែកប្រភេទនេះទៅជាតូចតូចទៅជាច្រើនតួគឺគេចែកយកប្រភេទនេះចែកប្រភេទនេះបំបែកវាទៅជាច្រើនតួអញ្ចឹងរបៀបបំបែកយ៉ាងម៉េចវាបំបែកឥឡូវយើងមើលវិធីក្នុងការបំបែកដើម្បីគណនីអង្គទីក្រាលគេត្រូវបំបែកប្រភេទនេះទៅជាងាយសិនតើបគេគណនីអង្គទីក្រាលពីក្រោយវាបំបែកឥឡូវមើលរបៀបបំបែកវាបំបែកអនុគមគេអាចសេញការពត់អនុគមដូចគ្នាទី2ឬទី1យើងធ្លាប់រៀនហើយការសង់ក្រាហ្វិកយើងអាចថា ax + b + c អញ្ចឹងយើងបំបែកអនុគមនេះទៅអញ្ចឹងមិនក៏បំបែកអញ្ចឹងកាលណាយើងបំបែកអនុគមអញ្ចឹងគេថាអញ្ចឹងកាលណាយើងបំបែកអនុគមនោះដែលមានតម្រងប្រភេទដូចគ្នាទី2ឬទី1ទៅអញ្ចឹងបំបែកទៅអញ្ចឹងវាងាយដូចសមហ្នឹង ax អង្គទីក្រាលយហោបានណាតួនេះហោបាន b នេះថេកណ្ណហោបានទៀតហើយដល់ c នេះមានប្រភាកមែនតែនេះហោបានទៀតហើយអង្គទីក្រាលគាត់តែកលេខមើលហោបាននេះជាឡូការីតអានេះដឹកគេអង្គទីក្រាលដឹកគេទី2អានេះទៅដឹកគេទី1នេះជាឡូការីតបើយើងផ្ដាច់ខ្លួននេះប្រភាកនេះទៅអញ្ចឹងបានយើងអាចហោអង្គទីក្រាលបានក្នុងករណីនេះដើម្បីបំសរសេរប្រភាកនេះបំបែកប្រភាកមកអញ្ចឹងយើងទៅរក A B C អូខឹង A B C មេគុណនឹងហើយយើងអាចគណនាអង្គទីក្រាលបានហើយដើម្បីរកយើងតម្រូវភាគបែកតម្រូវបែកខ្ញុំតម្រូវភាគបែកឃើញទេភាគបែក A + B នេះភាគបែក X + 2បាទប៉ណ្ណឹងខ្ញុំពលាតខ្ញុំពលាតហើយខ្ញុំផ្ដុំធ្វើម៉េចឲ្យវាចេញនេះចេញនេះ A X ការ៉េនេះអាណាជាប់ X អានេះ T កាលណាមានដឹកគេទី2លើទី1អញ្ចឹងយើងបំបែកអញ្ចឹងហើយយើងសរសេរថ្មីឲ្យមាននេះជាដឹកគេនេះដឹកគេទី2ដឹកគេទី1ជាចំនួនទេនេះយើងញែកឲ្យដាច់នេះដឹកគេទី1ឃើញទេអាដឹកគេទី2នេះអានេះដឹកគេនេះដឹកគេទី1ណាអានេះជាចំនួនទេនេះយើងផ្ទឹមឲ្យចង់ផ្ទឹមមេគុណនេះចង់ផ្ទឹមមេគុណចង់រអា B C ទៅផ្ដឹមតំមេគុណផ្ទឹមអីអាអេការ៉េនេះជាប់នេះអញ្ចឹង a ស្មើនឹង2ណាចុះ 2a + b នេះជាប់ x នេះវាទៅស្មើនឹង1 2b + c ស្មើនឹង -1 អញ្ចឹងយើងផ្ទឹម a ស្មើនឹង2 2a + b ស្មើនឹង1
2b បូក c ស្មើ10ស្មើ11សន្ទុះស្មើ11ស្មើ11មែនស្មើ11កាលណាបានអញ្ចឹងស្មើ11ស្មើ11មែន1គឺស្មើ11កាលណាបានអញ្ចឹងកាលណាបានអញ្ចឹង a ស្មើនឹង2យើងជ្រួតទៅ2គុណ2ហ្មង2គុណ2វា4 4យកមកដល់នេះ b ស្មើ13ណាវាគឺ b ស្មើ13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 អានេះ2គុណ13គឺបានគឺ10គឺ16 16យកមកដល់នេះទៅជា6 6 11ទៅជា5អញ្ចឹង c ស្មើនឹងវាទៅជា c ស្មើនឹង c ស្មើនឹង5 c ស្មើនឹង5អញ្ចឹងយើងឃើញ a ស្មើនឹង2 b ស្មើ13 c ស្មើនឹង5ណាគឺយើងរកអញ្ចឹងណា a ស្មើនឹង2 b ស្មើ13 c ស្មើនឹង5បានប៉ុណ្ណឹងហើយបានប៉ុណ្ណឹងហើយយើងប្រភេទនេះវាទៅអញ្ចឹងណាតម្រុំអនុគមអនុគមនេះប្រភេទនេះណាប្រភេទនេះវាស្មើនឹងស្មើនឹងនេះ a 2 b នេះវាដល់3 c 5 c អញ្ចឹងបានប៉ុណ្ណឹងឃើញទេឃើញទេប្រភេទរបស់យើងអាប្រភេទយើងនេះស្មុគស្មាញណាចង់រកអង្គតិក្រាទៅស្មុគស្មាញណាតាងអធិក៏ធ្វើមិនបានបដូរអធិមិនបានមានវិធីមួយគឺបដាច់ខ្លួនទៅជា3តួណែតួទី1អង្គតិក្រាក៏បានណានេះអង្គតិក្រាក៏រកបានដែរនេះអង្គតិក្រានេះក៏រកបានដែរដាច់វាទៅ3តួពេលបាន3តួការដាច់3តួនេះគឺយើងប្របាទៅហៅ A B C ទេយើងស្រាប់ពាក្យនេះអនុគមម្ដងហើយសង់ក្រាហ្វិកនេះហៅ A Sato Trade អីនេះអញ្ចឹងពេលដែលយើងដាច់3តួយើងហៅអង្គការបានអង្គការអង្គការនេះសម្រាប់អង្គការនេះអញ្ចឹង1 2 3 3តួយើងសេអង្គការនេះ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 ណែ X ការ៉េលើ2អីការ៉េលើ2 2សំរួល2នៅសអីការ៉េអានេះ 13x អានេះឡូការីតណែប្រាំយកដាក់កតាណាឡូការីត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 នេះយើងសេវងកញ្ចក់នេះក៏បានតាមការពិតឡូការីតនេះយើងត្រូវសេតម្លៃដាច់ខាតយើងសេតម្លៃដាច់ខាតព្រោះថាឡូការីតត្រូវតែជាតម្លៃដាច់ខាតអញ្ចឹងយើងដាក់តម្លៃដាច់ខាតតម្លៃដាច់ខាតព្រោះលោកក្នុងឡូការីតឡងឡូការីតវាទៅតែជាដល់លេខខាព្រោះវាជាចំនួនវិជ្ជមានអញ្ចឹងយើងដាក់តម្លៃតែខាអញ្ចឹងអង្គតិក្រានេះអង្គតិក្រានេះគេគណនាតាមបែបនេះឯងដើម្បីគណនាវាទៅផ្ដាច់ខ្លួនវាទៅជា3តួហើយបាន3តួហើយនេះជាអង្គតិក្រាងាយងាយអង្គតិក្រាងាយងាយនេះជាអង្គតិក្រាងាយងាយដែរយើងមើលនេះអានិក្រានេះក៏លំបាកដែរអានិក្រានេះអានិក្រានេះបើសិនជាយើងមើលអានិក្រានេះឧបមាអានិក្រានេះបើសិនជាយើងតាងឧបមាយើងតាង t ស្មើ x ការ៉េបូក3ឧទាហរណ៍ណាខ្ញុំតាង t បើខ្ញុំតាង t ស្មើនឹងបើខ្ញុំតាង t ស្មើនឹងយើងខ្ញុំតាង t ស្មើនឹង x ការ៉េបូក 3x បូក 3x ហើយបើខ្ញុំរក dt បើខ្ញុំប្រើ dt បើខ្ញុំរក dt dx ហ
ា DT សន្ទុះ DT DX DX បើខ្ញុំរោចឹងខ្ញុំឃើញមិនអេការ៉េ derivative 2 px px derivative នេះបូក3បូក3ណែបើខ្ញុំតាងអញ្ចឹងវាងាយទេខ្ញុំតាង t អានេះវាទៅ t ហើយប៉ះ derivative វាទៅ px បូក3នេះទៅ px បូក4សោយបើសិនតែ px បូក3ងាយបើដាក់ដូរក្រោយនេះ3ងាយទេតែវាតោះតែ4ពីពួក derivative px បូក3វាមិនមែន px បូក4ត្រង់កន្លែងហ្នឹងឯងធ្វើឲ្យយើងថាបើយើងតាំងទេក៏មានបញ្ហាស្មុគស្មាញត្រង់ថាពេលយើងរក derivative ទៅវាទៅជា dt dx វាទៅជា 2x + 3វាមិនមែន 2x + 4អញ្ចឹងហើយធ្វើឲ្យយើងមានកំណត់មួយថាបើអញ្ចឹងគេសេយ៉ាងម៉េចគេសេថា 2x + 4គេសេម៉េចគេសេជា 2x + 3មិនក៏សេអញ្ចឹងបើសេអញ្ចឹងណែថ្ងៃក្រោយបើយើងតាំងទេទៅវាមានភាពងាយស្រួលដល់ពី x + 3ឃើញទេសេបានប៉ុណ្្នឹងហើយគេក៏ចាត់ទុកថាម៉េចបើគេសេអញ្ចឹងគេចាត់ទុកអានេះជាតួមួយអានេះមកកំក្លេវាអានេះ c របស់នេះពួក derivative មកមកនេះអញ្ចឹងបានប៉ុណ្្នឹងគេផ្ដាច់ខ្លួនទៅជាពីរតួឃើញទេគេចាត់ទុកអានេះទៅអញ្ចឹងអញ្ចឹងគេថាម៉េចគេថាអានេះក្រាននេះងាយងាយទេងាយត្រង់ថាម៉េចនិយាយត្រង់ថាបើខ្ញុំតាំង t ស្មើ x ការ៉េ + 3 dt dx 2x + 3ហ្នឹងត្រូវអញ្ចឹងអង្គតិក្រានរកបានងាយស្រួលនៅអង្គតិក្រានេះអង្គតិក្រានលំបាកមិនធ្វើម៉េចទេអង្គតិក្រានេះគេថាបើគេផ្ដាច់វាច្រើនតួគេអាចផ្ដាច់វាទៅពីរតួគេយកនេះមកគិតខ្ញុំយកនេះមកគិតយកយ៉ាងម៉េចអង្គតិក្រានេះខ្ញុំអាចសេញខ្ញុំយក x ដាក់កតាខ្ញុំផ្ដាច់អានេះទៅ2តួខ្ញុំផ្ដាច់អានេះទៅ2តួខ្ញុំសេវាទៅជាខ្ញុំផ្ដាច់វាទៅនេះខ្ញុំសេនេះខ្ញុំសេអញ្ចឹងដើម្បីអីកាលណាខ្ញុំផ្ដាច់អានេះមកអញ្ចឹងដើម្បីថាអានេះអង្គតិក្រានខ្ញុំរកបានអានេះអង្គតិក្រានខ្ញុំរកបានពីនេះសេមកនេះជាការលម្បាក់ណាដើម្បីពីនេះមកសេដល់ប៉ុណ្ណេះលុះត្រាតែយើងសេវាទៅជារៀងតោះយើងសេទៅជារៀងអាយើងតោះយល់ថាដើម្បី c ហ្នឹងតើ c វាទៅជារៀង a a x + b x យើងតើ c រក a b ប៉ុន្តែក្នុងការផ្ដាច់ក្នុងការផ្ដាច់ពីនេះក្នុងការសរសេរក្នុងការសរសេរពីនេះមកនេះក្នុងការសេពីនេះមកនេះលូត្រាតែយើងចេះយើងសេមិនយើងសេថាវាទៅជា a លើ xa លើ x បូកទៅមកទៀតបូក b លើ x b លើ x + 3គឺយើងដើម្បីផ្ដាច់អានេះមកនេះយើងត្រូវ c នេះ c នេះទៅចេះហើយយើងរក a b មកអញ្ចឹងសិស្សត្រូវធ្វើខ្លួនឯងទៅរក a b ខ្លួនឯងនេះរក a b ខ្លួនឯងដើម្បីបាននេះអានេះខ្ញុំសេខ្ញុំសេកាត់យកខ្ញុំសេកាត់យកហើយចង់ដឹងដល់របៀបធ្វើម៉េចពីនេះពីនេះមកដល់នេះលូត្រាយើងសេចេះប្រភេទនេះទៅជា a លើ x + b លើ x + 3ហើយយើងតម្រូវភាបែងទៅខ្ទឹមមេគុណទៅរោ a រោ a រោ a ទៅរោ a និងរោ b ទៅហើយយើងអាចបដិខ្លួនអញ្ចឹងឥឡូវ
នេះ 2x + 4 ស្មើស្មើអីស្មើប៉ុណ្េះបូកប៉ុណ្េះណាដកប៉ុណ្េះអញ្ចឹងមានន័យថាទីបំផុតទីបំផុតទីបំផុតនេះប្រភពនេះប្រភពនេះធ្វើឲ្យខ្ញុំសរសេរវាតយ3តួតួទី1តួទី2តួទី3តួទី1តួទី2តួទី3តួទី1យើងរកអង្គតិក្រាបានតួទី2នឹងអង្គតិក្រាងាយទេតួទី3អង្គតិក្រាក៏ងាយដែរណាបបាក់ត្រង់ថាដំបូងយើងចេះសរសេរវាតែអញ្ចឹងដោយសារសេអញ្ចឹងដោយសារសលឹងថា derivative វាគឺនេះវា4 4មកវា3បូក1បានប៉ុណ្ណឹងខ្ញុំបដាច់ខ្លួនពីតួបដាច់ពីតួហើយអានេះខ្ញុំបដាច់ទៅពីតួទៀតបដាច់ពីតួនេះគឺខ្ញុំបដាច់តាមរយៈ ax + b x + 3រក ab មកឃើញហើយចឹងសេះរកណាហើយបានប៉ុណ្ណឹងខ្ញុំបើអង្គតិក្រាបានឃើញទេអង្គតិក្រានេះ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 ថ្មីនេះឃើញមិននេះអង្គតិក្រានេះខ្ញុំតាំងទេអីខ្ញុំតាំងទេពេលនោះខ្ញុំតាំងទេអង្គតិក្រាខ្ញុំតាំងទេស្មើមកខ្ញុំតាំងទេស្មើនឹងខ្ញុំតាំងទេស្មើនឹងអីការ៉េទេអីការ៉េបូកបូក 3x បូក 3x អញ្ចឹង dt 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 dx dt dx ស្មើនឹង 2x + 3 2x + 3 2x + 3អញ្ចឹង dt dt ស្មើស្មើ 2xx + 3 x + 3 2x + 3 x + 3កតាកតា dx កតា dx កតា dx អញ្ចឹងនេះ 2x 2x នេះ + 3សំទោស 2x + 3 2x + 3 2x + 3នេះ 2x + 3នេះdx នេះគឺ dt អញ្ចឹងវាទៅជាអីវាទៅជានេះបើយើងទៅអង្គតិក្រាលអីនេះអាតួនេះវាទៅអង្គតិក្រាលទៅអង្គតិក្រាលប្រភពអានេះស្អីហ្នឹង t នេះ t t ព្រោះយើងតាំង t ស្មើអាហ្នឹងហើយអញ្ចឹង d អី dt dt កាលណាវា dt អង្គតិក្រាលនេះវាមិនលោករីតទេលោករីតវាទៅលោកអីវាទៅលោកលោកលោកទេចុះទេស្អីទេទេលោកទេនេះលោកលោកទេទេមកនេះទេមិនអីការ៉េបុកនេះនេះសំទោសដាក់តម្លៃដាច់ខាពីព្រោះថាឡូការីតខាងក្នុងឡូការីតត្រូវតម្លៃខាលោកទេលោកទេទេយើងគឺអីទេយើងតាំងទីដោយអីការ៉េបុក3អញ្ចឹងអានេះអង្គតិក្រាលមកអញ្ចឹងដល់នេះមួយលឺ x វាទៅជាលោកលោក x ដាក់តម្លៃដាច់ខាវាជាឡូការីតដល់នេះណែណែណែមួយលើ3ដាក់កតាមួយលើ3សំទោសបាត់ទៀតណែមួយលើ3មួយលើ3លោកនេះលោកនេះលោកម្លេចដាច់ខាលោកម្លេចខាដាច់ខាអញ្ចឹងអង្គតិក្រាលអង្គតិក្រាលនេះគណនាយ៉ាងនេះឯងខ្ញុំបញ្ជាក់ម្ដងទៀតដើម្បីនេះជាលំហាត់លំបាកសម្រាប់សិស្សពូកែដើម្បីគណនាអង្គតិក្រាលប្រភេទនេះយើងបំបែកវាដំបូងបំបែកវាទៅពីតួ
បែកទៅ2តួតួនេះបែកទៅបាន2ទៅឡើង3តួបាន3តួយើងរកអង្គពីក្រាល3តួនេះ3តួនេះជាអង្គក្រាលងាយងាយ